ជា代表សូមគោរពជំរាបសួរដល់លោកគ្រូអ្នកគ្រូនិងបងប្អូនទាំងអស់គ្នានាងខ្ញុំឈ្មោះស៊ុនថាលីចាន់រស្មីឯកទេសជីវវិទ្យាជាក្រុមគ្រៀនមកពីវិទ្យានុលីបរិភោគបូជនាកិច្ចខេត្តស្តង់ត្រែងថ្ងៃនេះនាងខ្ញុំសូមបង្ហាញអំពីវីដេអូពីរបៀបនៃការប្រើប្រាស់ App Animal 4D Plus សម្រាប់សិក្សាពីប្រភេទសត្វឆ្កំកងនៅឆ្នះទី10ចំពោះទី5សត្វចាមេរៀនទី2សត្វឆ្កំកង បានប ाइस កសាតាមរយៈ App Animal 4D Plus ចាសូមលោកគ្រូអ្នកគ្រូបងប្អូនទាំងអស់គ្នាតាមដានជាមួយនឹងវីដេអូនេះខ្ញុំជាដបងស្មយបាកแท็บเล็ตឬក៏ទូរស័ព្ទដៃចាបន្ទាប់មកទៀតសូមចុច download App Animal 4D Plus រួចហើយបើកម្មវិធី App Animal 4D Plus ដែលមាននៅលើแท็บเล็ตឬក៏ទូរស័ព្ទដៃចាបន្ទាប់មកទៀតចាសូមចុច តាមលើង app Animal 4D+ ដែលមាននៅក្នុង tablet ឬកោទូរស័ព្ទដៃទៅ scan នៅលរូបភាពដែលមានស្រាប់ចា Scan លរូបភាពដែលមានស្រាប់នោះវានឹងបង្ហាញចាពីសត្វឥតសត្វឆ្កង្គគឺសត្វដំរីចាវីដេអូនេះខ្ញុំបានបង្ហាញដល់ទីបញ្ចប់ចាសូមអរគុណសម្រាប់ការទស្សនាចាសូមជម្រាបលា